េក៏ចង់ទួបងប្អូនដឹងហត់ថាពីពណ៌មានពណ៌អីខ្លះគេចាំពណ៌អីពណ៌អីគេអឺគេចាំពណ៌លឿងបាទចឹងចង់ដឹងហត់ថាគេចាំពណ៌អីចង់ដឹងហត់អូយសំពះដៃមួយមកបាទចឹងកុំឲ្យខាត់ពេលយូរយើងនឹងមានកម្មវិធីរងបាទឡោតកែរងបែបពេញនៃខ្មែរបន្តទៀតចឹងកុំឲ្យខាត់ពេលយូរយើងចូលដល់កម្មវិធីទី4បង្ហាញទៅវាពពាក់ថា2ពណ៌ឥឡូវសូមខាងនារីខ្មែររបស់យើងសូមអញ្ជើញឡើងមកដើម្បីបង្ហាញបាទបងប្អូនចាំមើលបាទស្អាតស្អាតបាទមានបងណាលួចក្រាស់អីចាំត្រីមួយខ្ញុំខ្ញុំត្រីហើយបើថាគឺថាអត់ single ទេបាទបាទបាទចេញហើយបាទស្អាតស្អាតមែនតើបាទមកតិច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 ហើយបាទបាទនេះហើយគឺជាពណ៌ទាំង7ថ្ងៃរបស់យើងបាទអញ្ចឹងយើងចាប់ផ្ដើមធ្វើការបង្ហាញឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាបានដឹងនិជ្រាបថាពណ៌អីសម្រាប់ធ្វើអីបាទអញ្ចឹងសូមរីករាយទស្សនាដូចតទៅបាទទី6បង្ហាញដោយកញ្ញារីណា
យកញ្ញាហេសុកមួយទៀតអូឡាអើសល់កាក់អស់បាទបាទដើម្បីលើកកំពស់នារីខ្មែរបងចាំក្រោយបង្ហាញដោយកញ្ញាកុំភាកញ្ញាបង្ហាញថ្ងៃសៅពណ៌ព្រីតូនពួកពុយកូនស្រស់ស្អាតស្រស់តូនពួកកាត់ម៉ាបាទទៀតឲ្យកូនជួយថ្ងៃសៅមើលដៃផឹកអាបាទមានហើយគឺជាសម្លៀកបំពាក់សម្លៀកបំពាក់ពីថ្ងៃថ្ងៃអត់ដឹងលុយគេបានទេពីពាក់ហើយស្រស់ស្អាតហើយបងប្អូនហើយអ្នកទាំងអស់គ្នាបាទពាក់សម្បត្តិអីគឺតាមទេពីតារបស់យើងឡើងមកខាងមុខទាំងអស់គ្នាវិញហើយតែស្រួយយ៉ាងផ្លែកឆាបាទបាទគ្នានេះយើងផ្លែកឆាហើយហើយគ្នាតែទីស្អាតទៅយើងពុំមួយក្រាក់អត់ពីដល់ដល់អត់ដែរបាទបាទអញ្ចឹងកុំឲ្យចាប់ពេលយូរបាទសូមផ្ទះដៃគាំទ្រដល់នារីខ្មែរយើងទាំង7បាទសូមអរគុណនារីខ្មែរយើងអាចសម្រាប់បានអាចសម្រាប់បានចា៎បាទហត់អីពាក់យូរហើយបាទគេពាក់យូរហត់តែខ្ញុំពាក់យូរអស់កន្លះ